គ្រួសារបែកបាក់លិចលង់គ្មានទឹកដៅយើងក៏មិនឲ្យឯងរស់បានសុខស្រួលដែរយើងនឹងធ្វើឲ្យតំណែងម្ចាស់ស្រុកថ្មីរបស់ឯងរងគោះរងកើច្របូកច្របល់ហើយយើងនឹងកកឲ្យខ្វល់មិនឲ្យឯងបានសុខឡើយ សូមគោរពលោកមនោ អូល្អណាស់ពួកឯងមកហើយហ៎ បាទលោកមនោ យ៉ាលោកមនោលោកមនោដូចជាកំពុងរីករាយរឿងអីមែនទេ មែនហើយលោកមនោ មែនពេលនេះផែនការរបស់យើងធ្វើឲ្យវាស្ទើរនឹងឈួតទៅហើយ ស្ទើរតែឈួតអូលោកមេស្រុកយ៉ាងម៉េចទៅហើយលោកមនោ មែនហើយលោកមនោ ចៅប្លន់សំឡាប់ឲ្យរះរងទុកនាមជាមេស្រុកជួយរៀបមិនបានគ្មានសមត្ថភាពឲ្យរះសុខសាន្តមិនយូរប្រមាណវានឹងរលាយបង អបអរសាទរផងលោកមនោ ទីបំផុតគម្រោងការរបស់លោកមនោបានសម្រេចហើ ហេ យ អាគ្រីហើយណែសម្រាប់ស្អីឯងអាគ្រី អីអាក្រាក់ចុះបើពេលនេះលោកមនោ អឺ ធ្វើឲ្យលោកមេស្រុកវើកបងងងឹតស្លងរងតែប្រស័យប្រសាទហើយមែនទេ មែនក៏ប៉ុន្តែនៅមិនទាន់ដល់គោលដៅនៅឡើយទេវាធ្វើឲ្យឪពុកយើងស្លាប់គ្រួសារបែកបាក់វាត្រូវតែទទួលមកវិញទាំងអស់ ណែមែនហើយលោកមនោថ្ងៃស្អែកនេះរាជសីនឹងវិលត្រឡប់មកវិញហើយណាលោក ថាម៉េចរាជសីមកត្រឡប់មកវិញហើយ មែនហើយលោកមនោរាជសីកូនប្រុសលោកមេស្រុកវាអាចនាំទុកដល់យើងបានខ្លាចវាសឹកដឹងស្លាប់មិនខានផែនការប្រមាណរលីកបងអស់ហើយលោក ទេព្រះវាមិនអាចបំផ្លាញផែនការយើងបានឡើយហឹមទោះអ្នកណាស្លាប់ក៏យើងមិនខ្វល់ឲ្យតែដល់ក្តីសម្រេចបានកុំនំសងសឹករល់ក្នុងប្រានស្លាប់រស់ប្រមាណក៏យើងមិនខ្វល់ទាំងអស់មិនបាន លោកផ្លាយទៅមើល មិនបានដាច់ខាតវាមិនអាចបំផ្លាញយើងបានឡើយពួកឯងមែនទេ អឺបាទបាទ បាទបាទលោក បាទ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  បាទបាទបាទ ស្ដាប់បញ្ជារបស់យើងកុំធ្វើប្រហែសសោះ បាទបាទលោក បាទបាទលោក យល់ ហេអាគ្រីណែណែមិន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 អូយឯងទៅណាអាគ្រី អេឃើញអញទៅតាមលោកមនោអី ហេទៅតាមលោកមនោស្អីឯងការងារយើងធ្វើនៅខាងនោះទេអាគ្រីអើយ អើមែនវៃ អើបើអញ្ចឹងមក ទេឈប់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  ហីស្អីឯង អញឆ្ងល់ហ่ะមិនក៏ត្រូវធ្វើបែបនេះវិញអាក្រាក់ អើយអាគ្រីអើយមិនក៏មកសួរអញទៅវិញណែខែមុននេះហើយក៏បានយល់ហើយតើអាគ្រី អើយល់ហើយតែដូចមិនយល់មិនយល់ក៏ដូចជាយល់ យ៉ាងម៉េចទេ ចឹងអញនៅតែឆ្ងល់ណា អេអាគ្រីអើយណែក្រែងឯងដឹងហើយហី អឺ ហ៎រាជសីនោះគេខ្លាំង អឺ ហឹមឯល្បិចលោកមនោគឺល្អ អាអញ្ចឹងខ្លាំងទល់នឹងល្បិច អើ ល្បិចទល់នឹងខ្លាំង ហឹម តែអញនៅតែឆ្ងល់ ហើយឆ្ងល់ស្អីទៀតហើយមិនឲ្យព្រមឆ្ងល់តតែងាប់មែនអាគ្រី ឆ្ងល់ថាណែណែណែគំនុំជាមួយតែលោកមេស្រុកម្នាក់ អឺ បែរជាឲ្យពួកយើងនេះ អឺពួកយើងយ៉ាងម៉េច ធ្វើទុកអ្នកនេះអ្នកនោះ អឺ វិញណា អាគ្រីអើយឯងស្ដាប់មិនច្បាស់ទេអីរឿងទាំងអស់នេះមួយយ៉ាងម្នាក់ទេអាគ្រីអើយគេខ្លាំងមួយខ្លាំងមួយល្បិចឯងគិតមើលទៅ អើតែអញនៅតែឆ្ងល់ ហីទៅឆ្ងល់ស្អីទៀតហើយ ឆ្ងល់ថារឿងហ្នឹង អើរឿងហ្នឹងរឿងហ្នឹងវារឿងស្អី រឿងហ្នឹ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 ង អូរឿងហ្នឹងមែន អើ អើព្រោះចុះរឿងហ្នឹងវាយ៉ាងម៉េចហ៎ អ្នកណាអ្នកចងហើយអ្នកណាជាអ្នកស្រាយ អ្នកណាអ្នកចងអ្នកណាអ្នកស្រាយអូហើយស្រាយទៅ អេអញអត់បានចងហើយក៏អញមិនបានស្រាយជាមួយហែងដែរ អើបើឯងមិនបានចងហើយមិនបានស្រាយអញ្ចឹងមកជប់ឆ្ងល់ទៀតទៅ អេឈប់ឈប់ឈប់ ធ្វើនេះស្អីទៀតហើយ អញឆ្ងល់ទៀតហ่ะ តែឆ្ងល់ស្អីទៀតហើយ ឆ្ងល់សង្គមមនុស្សរាល់ថ្ងៃនេះ អឺ ហេតុអីក៏កើតចិត្តប្រៀបបានដូចជាមនុស្សលោភលន់មិនចេះស្កប់ស្កល់ចឹងហ่ะ អូអាគ្រីហើយចិត្តពីលចិត្តលោភលន់កើតចេញពីសារជាតិមនុស្សណាដូចជាឯងហ្នឹងហើយអាគ្រី អេអញទៀតណា អើណែបើឯងចង់ដឹងពេលនេះអាក្រក់ល្អសនិងខ្មៅពួកយើងក៏បានដឹងច្បាស់អស់ទៅហើយណាបើសិនជាយើងចាប់ពោះត្រូវតែចាប់ឲ្យជាប់ អឺ ទេបើចិត្តតែធ្លាត់ណាណាចឹកខ្លួនអើយ អេយាយខុសហើយមិនមែនចឹកពោះងាប់ទេពោះចឹកងាប់ អូយគ្នាច្រឡំហ្នឹងវើយ ណែអាសំឡាញ់ អឺ គ្នាយល់ហើយ អឺ ចង់ឆាប់សម្រេចត្រូវតែសម្រុក អឺសំរក ឈើណាបាំងមុខត្រូវតែឆ្កាចោល ត្រូវតែឆ្កាចោល តាយើង ចាត់ការ